paper paper គឺសម្រាប់កំណត់ទំហំក្រដាស paper size គឺសម្រាប់ជ្រើសយកក្រដាសទៅតាមຂະຫນាតដែលបានកំណត់ស្រាប់ width សម្រាប់កែຂະຫນាតទទឹងទំព័រ height សម្រាប់កែຂະຫນាតបណ្ដោយទំព័រ preview សម្រាប់ពិនិត្យមើលទម្រង់ក្រដាសដែលអ្នកបានកំណត់ apply to សម្រាប់កំណត់ទម្រង់ក្រដាសទៅតាមផ្នែកនីមួយៗ default គឺសម្រាប់កំណត់ឲ្យវាទទួលស្គាល់នៅអ្វីដែលអ្នកបានកំណត់ជាថ្មី